แต่เนี่ยคลาเจนมอเปียบทารถาไปบาลเป็นนู่นลิงละเขาในวัยขี้เนี่ยละเขาดิใบจุยดิอะไรแข่งท้ามันตอนเธอเนี่ยสนายฮาเชียดอัดตอนเปรนุสได้อะไรบ่จ้องโจมาขยมตัวนี้อัดเบียนกาจัดดิโจมาขยมตัวนี้ขยมเหียบมากองอนุสนาโตเอาขยมเอากรอบขันกองตัวตื้อขยมผมเปะอาวุธจ้องบานไอ้กับบานได้ให้ขยมหุ่นตะมุกโชว์นึกแต่มอนทมปะบอยแค่นั่นนงตัวบอลแต่โชว์chươngนั่นนงบัดดังตาตารอมบอกองตัวยังอย่างไรสู้แต่พวกก้อนมันแมนสไนฮาเชียเตะแต่เหตุไอ้บ้านจะต้องตัวแต่งในตีนุ่งมันจำไปจ้องเถอะประโยชน์ขี้มันออกทิศแมนยังคล้ายนุตีปั่นแต่วิกีมือคืนท่าไวขี้มันแมนเชียเอาการนงการดอเสียไอ้โอ้เฮงผมได้ที่ปั่นแต่วิธีเอาเพียบตามตั้งกันแต่ลำบากจังหายบ้านจะเกยชบเอาไวขี้ให้จอจ้าไปใจกันตีเตะเมียนปฏินามวยได้กระปงตัวไว้ขี้ให้หอวิธีดอเสียใจได้สมไปแต่อุยแกรนให้รัสเซียเนี่ยอเมริกาเธอสำรองรัวมุนเกยสำรองรัวจอจ้าเกยชบเอาไว้ขี้สิ้นให้บอลสังเกตตุ้งหลังทิศจังเนี่ยได้ท่าสนายฮาจิตคลั่งกรมรุ่งไปเชียร์ปรดเนี่ยความตรอกชมในยัยตึงมีทมในแขวปฏิโรบ่าได้การมุนพวกกอดแต่ยังเมียนป้าตะกิจขี้การเปียตะได้ในผมได้พวกกอดในขนมสัมเพียรในหลายดิแต่อดเบียนจุยที่การนู้ไปเชี่ยวปรดขบรูปตั้งเนี่ยส้มเตี้ยนมันเนี่ยก็โจลอยมาปอนปีปอนเหนียวแต่ใบติงก็ติงใบโยแต่เอากองตอบยังการเปียตักได้ปอนใต้กับนักปะมวยได้เมียนอาสนะขนมสเปียแผลใครมาใครปีปอนอดเมียนโจลอยบ่มพอเอาจุยกองตอบเปลตรงเตแต่ใช้เมื่อตื้อตัวถือวิ่งแทมเตียงบ่มพอเอามันตกจัดขี้ฐานนั่งรถทาไปบ้าชาละเข้ามันเอาใครตกจัดใครกันที่แต่เลยกอดเจงเมาได้ยัยท่ากอดเจเนสนาชิดหายเตรียมเตี้ยเอารถท้าไปบ้าเถือตามกอดบอลมันเถือตามกอดคือกบฏชีดอ๋อที่กาเปียตักได้โดยตักเครียดที่รถท้าไปบ้าจอจ้าบอกปะโกนผมได้ปีจุนอนปะรังมันได้เบียดยังเธอเพลาผมได้อะไรยังปะได้ยาจัดอะไรเนอตามเพลาผมได้ไปเชื่อปรถมาสบายคางบองโอนมาเปลี่ยนบริกดดาวตามผมได้ชมท้าบองโอนตะเบื่อหายปีจุนอนโดนตายังมนเพลานี้เอาเมียนปีนาตะดอเลยกระไรเฉินนะเชื่อกระไรได้ปีมนสะขอใบขอบินอ่อนเบียนเพลย์ด้วยต้มมาแล้วยังชูหอยยืนหนึ่งประเด็นยาเช็ดเพื่ออย่างน่าตอบจวบกรุบดำบอลปรมแดนตูเตียงปฏิยังเอาจวบทีเดียวแต่อ๋อดำไปเอาโกนเช้าจำนวนขอยบอกมาบานตัวรู้เนื้อก่อสร้างเนื้อตีนุเศรษฐกิจตีนุหายบานตัวเล่งดาวตีนุกบกระไรนี่คือชีการประยับเชิงบอกยังอะไรโดยเนื้อกับตัวเนี้ยจังกระไรนั่งเจ้าไปดาวหมดเมียนปีนาตะดาวตียังจังโจละเลยต่อแต่ส้มโจข้างเวียดนามบ่เลยยังถือประเด็นยาเช็ดเพื่อไอ้บานต่อแต่ดาวตู้นี่หายกาเปียตึกใดหรือบ่อยู่ไงบนจะเบอร์รูปเวียพ่อนั่งเมาผมไปชนะบนเวียจัดดอกแค่เวียพ่อมาเว้งบานคืนรูปเข้มเจ้าถึงมือกาเธอเพลย์ผมได้นั่งผมไปชนะบนยังในปตอเธอในชุบในกุกไหลในตื้อข้างไล่ยังมือเพลย์ตั้งปีกอกองลางแต่โปซัดลางแต่ไอ้บ้าสำรวจมาไล่บิมกามนปะเตะกะลาไว้เนี่ยแล้วยังเธอลางบ้าลางแต่ดอเมียนจีจะตื่นลงเวงจะแต่ดอพระวิหารต่อแต่ดอสังเทนรัตนกิริมโดนกิริจ่อมาดอตูเตียงปฏิเธอดำใบไอเธอดำใบเอาได้ขมายต่างออตรบานเปล่าประโดยโกนขมายรวมเคลียไทยเรียซาตอนแต่ยืงเวียนเพลย์ยืงตัดดอนี่หายคือกาเปียตัดได้เจสได้จะบอกยืงไอเขียมออกคนนะจำพวกสมาคมออกงานกัมพูชีได้ก็ลองเติมบานโจร่วมเนื้อกาเจียทะเวกาโจในครมูลทิดำใบก่อสร้างเพชรราชนาสมพรผมได้ก่อสร้างเพลย์ผมได้ไปยืงยัยตาพิสลายผมได้สลายกาเปียตักได้แต่อะไรนู่ยืงเติมมาดอลเอาปีนากี่มืออะไรนู่ยืงมันเมียนกาไปวัดจึงตกเอาปีนากี่ตัวในหายกาเปียผมได้คือมันแมนก่อสร้างตัวก่อสร้างเลนทานเอาครั้งที่ผ่อนแต่ก่อสร้างอภิวัตเอาไปเชื่อปรดรู้เนื้อตามพรมแดนก่อสร้างเศรษฐกิจตามพรมแดนเบิกเชาะเศรษฐกิจพรมแดนเชาะอันตรจิตเชาะทวีเปียกี้เชาะดำบอลเอาเชลันดำใบเอาไปเชียจนยืงเอาธุรกิจยืงเตอร์หอซีประเทศกลาจมวยประเทศเชิดค้างเลยทีโน่ดังหายไปเชียจนกอดดังหายแต่เป้กอดตะเนื้อกอดดังอะไรนะได้ยืงได้เกยหายมันเข้าปีเนื้อเราไปเลยปรังหายหนังสวีนังอัดเมียนปะโกลเต้จีตามติดดาวแต่เกยเนื้อน้องเกยดังได้อะไรนะสวีโจอะไรนะปรังยืงโดยขณีไ
ហើយនេះហើយគឺជាគោលការណ៍ដែលសម្ដេចតេជោបានធ្វើច្រើនអាណត្តិមកហើយខ្ញុំនៅបន្តធ្វើតទៅទៀតពេលជាមួយគ្នាត្រូវបង្រួមកម្លាំងជាតិថែរក្សាសេដ្ឋកិច្ចថែរក្សាសន្តិភាពដើម្បីយើងពង្រឹងខ្លួនឯងធ្វើយ៉ាងណាដើម្បីឲ្យសេដ្ឋកិច្ចយើងប្រជាជនយើងរឹងមាំម្ចាស់ការខ្លួនឯងបូកជាមួយនឹងលើកកម្ពស់សមត្ថភាពយើងប្រកួតប្រជែងទាំងសហប្រតិបត្តិការជាមួយប្រទេសផ្សេងឲ្យបានច្រើនលើគ្រប់វិស័យរួមទាំងវិស័យឯកជននេះគឺជាការស្រឡាញ់ជាតិស្នេហាជាតិពិតប្រាកដហើយមានតែវិធីនេះទេដែលយើងអាចការពារខ្លួនយើងបានដោយកូនខ្មែរខ្លួនឯងបាននេះហើយគឺជាវិធីសាស្ត្ររបស់យើងបាទហើយបើថាស្រឡាញ់ជាតិកុំនាំគ្នាឆ្លោះតែគ្នាឯងអ្នកនយោបាយថៃមកក្រុមតូចស្រែកចោះដល់ឯងមកឆ្លោះគ្នារវាងរដ្ឋាភិបាលជាមួយអ្នកមិនគ្រប់គ្រងរដ្ឋាភិបាលគេអង្គុយសើចហើយបើយើងចរចាមិននិយាយយូរពេកឲ្យធ្លាក់អីបានបើយើងចរចាក្រុមការងាររបស់យើងឯកសារផ្លូវច្បាប់ផ្លូវសម្ប័យទៅចរចាជាមួយប្រទេសជិតខាងកិច្ចការងារនេះខ្ញុំសូមឲ្យមានការទុកចិត្តព្រោះពួកគាត់ជាអ្នកទទួលខុសត្រូវជាមួយរដ្ឋាភិបាលព្រោះយើងទាំងអស់គ្នាមិនមានចង់ឲ្យពីណាដែលថាជាអ្នកដែលចរចាធ្វើឲ្យបាត់ដីនោះទេគឺបដិញ្ញាចិត្តណាស់ប៉ុន្តែត្រូវរក្សាទុកចិត្តគ្នាយើងដើម្បីធ្វើការអានឹងតែខ្ញុំនិយាយថាឥឡូវយើងកាន់បៀ6ស្លឹកអ្នកលេងកតេគេ6ស្លឹកដែរស្រាប់តែគ្នាយើងនេះអត់មាត់អត់ស្ងៀមទេឃើញបៀមកជជែកស្រែកកោកាថាម៉េចអាបៀនឹងត្រូវតែលេងស្លឹកអាត់ស្លឹកគេដឹងទាំងអស់បាត់លេងមិនឈ្នះគេទីបំផុតខាតទាំងអស់គ្នាខ្ញុំសូមនិយាយចឹកចុះហើយចំពោះអ្នកដែលស្រែកថាយើងអន់យើងមិនហ៊ានតតបឃើញតែហ៊ានថៃចូលមកមិនហ៊ាននៅខាងក្រៅប្រទេសហើយជាពិសេសអ្នកនយោបាយមួយចំនួនខ្ញុំចេះបើសិនជាអស់លោកកាលពី2018យើងវាយគ្នាអស់លោកទាំងអស់នេះខ្ញុំឆែកមើលអត់មានចេញមកគាំទ្រឬមួយស្អីទេមានតែអ្នកខ្លះចេញមកប្រាប់ថារដ្ឋាភិបាលពេលនោះលេងល្ខោនទេវាយគ្នាល្ខោនទេមិនបាច់ជួយទេឥឡូវក្រែងថាមិនទាន់ធ្វើអ្នកស្នេហាជាតិអត់ទាន់ពេលនោះស្ដាយឥឡូវបើចង់ចូលមកខ្ញុំធានាអត់មានការចាត់ទេចូលមកខ្ញុំធានាខ្ញុំរៀបមកកងអនុសនាតូចឲ្យខ្ញុំឲ្យក្របខ័ណ្ឌកងទ័ពទៅខ្ញុំបំពាក់អាវុធចង់បានអីក៏បានដែរហើយខ្ញុំរុញទៅមុខឈរនៅតែមន់ធំ6ខែនៅក្នុងតំបន់ទៅឈរជើងនៅក្នុងបានដឹងថាតើអារម្មណ៍របស់កងទ័ពយើងយ៉ាងម៉េចសួរថាពួកគាត់មិនមែនស្នេហាជាតិទេអីប៉ុន្តែហេតុអីបានជាស្ទងទ័ពទាំងនៅទីនោះមិនចាំបាច់ចង់ត្រូវប្រយុទ្ធគ្នាម្ដងទៀតមិនមែនយើងខ្លាចនោះទេប៉ុន្តែវិគីមើលឃើញថាវាយគ្នាមិនមែនជាឱកាសក្នុងការដោះស្រាយរឿងព្រំដែនទេប៉ុន្តែវាធ្វើឲ្យភាពតានតឹងកាន់តែលំបាកចឹងហើយបានជាគេឈប់ឲ្យវាយគ្នាឲ្យចរចាបច្ចេកទេសទៅបាទគ្មានប្រទេសណាមួយដែលកំពុងទៅវាយគ្នាឲ្យរកវិធីដោះស្រាយចេញទេសូម្បីតែអ៊ុយក្រែនហើយរុស្ស៊ីនេះអាមេរិកខំធ្វើសម្របសម្រួលមុននឹងគេសម្របសម្រួលចរចាគេឈប់ឲ្យវាយគ្នាសិនហើយបើសង្គ្រាមផ្ទុះឡើងទៀតអញ្ចឹងអ្នកដែលថាស្នេហាជាតិខ្លាំងកុំរុញប្រជាពលរដ្ឋអ្នកគ្រប់គ្រងខ្ញុំនិយាយទៅមេធំនៅក្រៅប្រទេសនោះបាទដែលកាលមុនពួកគាត់តែយើងមានប៉ះទង្គិចគ្នាការពារទឹកដីនៅព្រំដែនពួកគាត់នៅក្នុងសភានៅឡើយទេតែអត់មានជួយទេកាលនោះប្រជាពលរដ្ឋគ្រប់រូបទាំងអ្នកសុំទានម្នាក់ក៏ចូលលុយ1000 2000រៀលដើម្បីទិញទិញបាយយកទៅឲ្យកងទ័ពយើងការពារទឹកដីដែរប៉ុន្តែគណៈបកមួយដែលមានអាសនៈក្នុងសភាប្រាក់ខែមួយខែ2000អត់មានចូលលុយបំផុសឲ្យជួយកងទ័ពពេលនោះទេទៅឆែកមើលទៅផ្ទុយទៅវិញថែមទាំងបំផុសឲ្យមិនទុកចិត្តគ្នាថានឹងរដ្ឋាភិបាលឆ្លាក់លខោនមិនឲ្យខ្វែទុកចិត្តក្រែគេទៀតទើបតែឥឡូវគាត់ចេញមកនិយាយថាគាត់ជាអ្នកស្នេហាជាតិហើយទាមទារឲ្យរដ្ឋាភិបាលទៅធ្វើតាមគាត់បើមិនធ្វើតាមគាត់គឺក្បត់ជាតិអត់ទេការពារទឹកដីដោយតែគ្រាទេរដ្ឋាភិបាលចរចាបោះបកគោលព្រំដែនដែលពីជំនាន់បារាំងមិនដែលមានយើងធ្វើផ្លូវព្រំដែនឥឡូវយើងបដិញ្ញាចិត្តឥឡូវនៅតាមផ្លូវព្រំដែនដែលប្រជាពលរដ្ឋមិនសូវបីខាងបងប្អូនមកពីអាមេរិកគាត់ដើរតាមព្រំដែនខ្ញុំថាបងប្អូនទៅមើលឲ្យហើយពីជំនាន់ដូនតាយើងមុនផ្លូវនេះអត់មានពីណាទៅដល់កន្លែងច្រើនណាស់ជាកន្លែងដែលពីមុនសាក់គ្រាប់បែកគ្រាប់មីនអត់មានផ្លូវទេតែឥឡូវយើងឈូសហើយយើងនឹងបដិញ្ញាចិត្តធ្វើយ៉ាងណាតភ្ជាប់គ្រប់តំបន់ព្រំដែនទូទាំងប្រទេសយើងឲ្យជាប់គ្នាទាំងអស់ដើម្បីឲ្យកូនចៅចំនួនក្រោយរបស់ខ្មែរបានទៅរស់នៅកសាងនៅទីនោះសេដ្ឋកិច្ចទីនោះហើយបានទៅលេងដល់ទីនោះគ្រប់កន្លែងនេះគឺជាការបដិញ្ញាចិត្តរបស់យើងឥឡូវដូចនៅកតុយនេះអញ្ចឹង
កន្លែងនឹងចោតពីដើមអត់មានពីណាទៅដល់ទេយើងចង់ចូលឥឡូវតតែសុំចូលខាងវៀតណាមឥឡូវយើងត្រូវបដិញ្ញាចិត្តធ្វើឲ្យបានតទៅដល់នោះនេះហើយការការពារទឹកដីរបស់យើងថ្ងៃមុនគេមើលរូបវាផុសអានឹងមក8ឆ្នាំមុនវាចិត្តដល់ខែវាផុសមកវិញបានឃើញរូបខ្ញុំចោះទៅមើលការធ្វើផ្លូវព្រំដែននឹង8ឆ្នាំមុនយើងនៅបន្តធ្វើនៅជុះនៅគ្រប់កន្លែងនៅទិសខាងលិចយើងមើលផ្លូវតាំងពីកោះកុងឡើងទៅពោធិ៍សាត់ឡើងទៅអីបាទសំឡូតបល័យពីកាលមុនប្រតិកលាវាយគ្នាឥឡូវយើងធ្វើឡើងបាទឡើងទៅដល់ឧត្តរមានជ័យចាក់ទៅលងវែងចាក់ទៅដល់ព្រះវិហារឡើងតទៅដល់ស្ទឹងត្រែងរតនគិរីមណ្ឌលគិរីចុះមកដល់ទូទាំងប្រទេសធ្វើដើម្បីអីធ្វើដើម្បីឲ្យដីខ្មែរទាំងអស់ត្រូវបានប្រើប្រាស់ដោយកូនខ្មែររួមគ្នាថែរក្សាតលតែយើងមានផ្លូវយើងទៅដល់នេះហើយគឺការការពារទឹកដីជាក់ស្ដែងរបស់យើងហើយខ្ញុំអរគុណណាស់ចំពោះសមាគមអង្គការកម្ពុជាដែលកន្លងទៅបានចូលរួមនៅការជាថវិកាចូលនៅក្នុងមូលនិធិដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធព្រំដែនកសាងផ្លូវព្រំដែនបាទបើយើងនិយាយតែពីស្រឡាញ់ព្រំដែនស្រឡាញ់ការពារទឹកដីតែអាកន្លែងនោះយើងទៅមកដល់ឲ្យពីណាគេមើលកន្លែងនោះយើងមិនមានការវិវត្តយើងទុកឲ្យពីណាគេទៅនេះហើយការការពារព្រំដែនគឺមិនមែនកសាងទ័ពកសាងលេនដ្ឋានឲ្យខ្លាំងទេប៉ុន្តែការកសាងអភិវឌ្ឍឲ្យប្រជាពលរដ្ឋរស់នៅតាមព្រំដែនកសាងសេដ្ឋកិច្ចតាមព្រំដែនបើកច្រកសេដ្ឋកិច្ចព្រំដែនច្រកអន្តរជាតិច្រកទ្វេភាគីច្រកតំបន់ឲ្យច្រើនដើម្បីឲ្យប្រជាជនយើងឲ្យធុរកិច្ចយើងទៅរកស៊ីប្រតិកលាជាមួយប្រទេសជិតខាងនៅទីនោះនឹងហើយប្រជាជនគាត់ដឹងហើយបាទតែពេលគាត់ទៅនៅគាត់ដឹងកន្លែងណាដីយើងដីគេហើយមិនខុសពីនៅអឺរ៉ុបឥឡូវបារាំងហើយនឹងស្វីសនឹងអត់មានបកគោលទេជិះតាមបន្តិចដល់តែគេនៅនោះគេដឹងដីកន្លែងណាស្វីសចូលកន្លែងណាបារាំងយើងដូចគ្នាហើយនេះហើយគឺជាគោលការណ៍ដែលសម្ដេចតេជោបានធ្វើច្រើនអាណត្តិមកហើយខ្ញុំនៅបន្តធ្វើតទៅទៀតពេលជាមួយគ្នាត្រូវបង្រួមកម្លាំងជាតិថែរក្សាសេដ្ឋកិច្ចថែរក្សាសន្តិភាពដើម្បីយើងពង្រឹងខ្លួនឯងធ្វើយ៉ាងណាដើម្បីឲ្យសេដ្ឋកិច្ចយើងប្រជាជនយើងរឹងមាំម្ចាស់ការខ្លួនឯងបូកជាមួយនឹងលើកកម្ពស់សមត្ថភាពយើងប្រកួតប្រជែងទាំងសហប្រតិបត្តិការជាមួយប្រទេសផ្សេងឲ្យបានច្រើនលើគ្រប់វិស័យរួមទាំងវិស័យឯកជននេះគឺជាការស្រឡាញ់ជាតិស្នេហាជាតិពិតប្រាកដហើយមានតែវិធីនេះទេដែលយើងអាចការពារខ្លួនយើងបានដោយកូនខ្មែរខ្លួនឯងបាននេះហើយគឺជាវិធីសាស្ត្ររបស់យើងបាទហើយបើថាស្រឡាញ់ជាតិកុំនាំគ្នាឆ្លោះតែគ្នាឯងអ្នកនយោបាយថៃមកក្រុមតូចស្រែកចោះដល់ឯងមកឆ្លោះគ្នារវាងរដ្ឋាភិបាលជាមួយអ្នកមិនគ្រប់គ្រងរដ្ឋាភិបាលគេអង្គុយសើចហើយបើយើងចរចាមិននិយាយយូរពេកឲ្យធ្លាក់អីបានបើយើងចរចាក្រុមការងាររបស់យើងឯកសារផ្លូវច្បាប់ផ្លូវសម្ប័យទៅចរចាជាមួយប្រទេសជិតខាងកិច្ចការងារនេះខ្ញុំសូមឲ្យមានការទុកចិត្តព្រោះពួកគាត់ជាអ្នកទទួលខុសត្រូវជាមួយរដ្ឋាភិបាលព្រោះយើងទាំងអស់គ្នាមិនមានចង់ឲ្យពីណាដែលថាជាអ្នកដែលចរចាធ្វើឲ្យបាត់ដីនោះទេគឺបដិញ្ញាចិត្តណាស់ប៉ុន្តែត្រូវរក្សាទុកចិត្តគ្នាយើងដើម្បីធ្វើការអានឹងតែខ្ញុំនិយាយថាឥឡូវយើងកាន់បៀ6ស្លឹកអ្នកលេងកតេគេ6ស្លឹកដែរស្រាប់តែគ្នាយើងនេះអត់មាត់អត់ស្ងៀមទេឃើញបៀមកជជែកស្រែកកោកាថាម៉េចអាបៀនឹងត្រូវតែលេងស្លឹកអាត់ស្លឹកគេដឹងទាំងអស់បាត់លេងមិនឈ្នះគេទីបំផុតខាតទាំងអស់គ្នាខ្ញុំសូមនិយាយចឹកចុះហើយចំពោះអ្នកដែលស្រែកថាយើងអន់យើងមិនហ៊ានតទ័ពឃើញតែហ៊ានថៃចូលមកមិនហ៊ាននៅខាងក្រៅប្រទេសហើយជាពិសេសអ្នកនយោបាយមួយចំនួនខ្ញុំចេះបើសិនជាអស់លោកកាលពី2018យើងវាយគ្នាអស់លោកទាំងអស់នេះខ្ញុំឆែកមើលអត់មានចេញមកគាំទ្រឬមួយស្អីទេមានតែអ្នកខ្លះចេញមកប្រាប់ថារដ្ឋាភិបាលពេលនោះលេងល្ខោនទេវាយគ្នាល្ខោនទេមិនបាច់ជួយទេឥឡូវគេថាមិនទាន់ធ្វើអ្នកស្នេហាជាតិអត់ទាន់ពេលនោះស្ដាយឥឡូវបើចង់ចូលមកខ្ញុំធានាអត់មានការចាត់ទេចូលមកខ្ញុំធានាខ្ញុំរៀបមកកងអនុសនាតូចឲ្យខ្ញុំឲ្យក្របខ័ណ្ឌកងទ័ពទៅខ្ញុំបំពាក់អាវុធចង់បានអីក៏បានដែរហើយខ្ញុំរុញទៅមុខឈរនៅតមន់ធំ6ខែនៅក្នុងតំបន់ទៅឈរជើងនៅក្នុងបានដឹងថាតើអារម្មណ៍របស់កងទ័ពយើងយ៉ាងម៉េចសួរថាពួកគាត់មិនមែនស្នេហាជាតិទេអីប៉ុន្តែហេតុអីបានជាស្ទងទ័ពទាំងនៅទីនោះមិនចាំបាច់ចង់ត្រូវប្រយុទ្ធគ្នាម្ដងទៀតមិនមែនយើងខ្លាច
នោះទេប៉ុន្តែវិគីមើលឃើញថាវាយគ្នាមិនមែនជាឱកាសក្នុងការដោះស្រាយរឿងព្រំដែនទេប៉ុន្តែវាធ្វើឲ្យភាពតានតឹងកាន់តែលំបាក